ជម្រាបសួរបងប្អូនទាំងអស់គ្នាសួស្តីមកកាន់ឆាណែលសាវតីព្រំសម្រាប់វីដេអូមួយនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីផ្កាស្បៃរឿងស្ដាងឬក៏គេហៅថាស្បៃរឿងមិនជាន់ផ្កានេះមានលក្ខណៈដូចជាស្បៃរឿងដែរប៉ុន្តែវាមានតែមួយជាន់ទេវាមានពណ៌ស្រស់ស្អាតគួរឲ្យទាក់ទាញ ហើយវាមាននៅយើងគឺភាគច្រើនយើងតែងឃើញតែមានតែពណ៌ទឹកក្រូចទេបើពួកស្បៃរឿងមួយជាន់នេះប៉ុន្តែនៅក្នុងវីដេអូនេះគឺវាយើងមានពណ៌សពណ៌ផ្កាឈូកពណ៌ក្រហមនិងពណ៌លឿងដែលវាមើលទៅមានភាពស្អាតគួរឲ្យទាក់ទាញបើសិនជាយើងដាំវាឲ្យបានច្រើនបង្កើតបានជាសួនច្បារមួយវានឹងបង្ហាញរូបភាពដ៏ស្រស់ស្អាតដែលគួរឲ្យចង់គយគន់ហើយគួរឲ្យចង់ទៅថតយកផ្ដិត យករូបភាពដ៏ស្រស់ស្អាតនៃសួនច្បារនោះផ្កានេះមានលក្ខណៈពណ៌របស់វាស្អាតហើយស្រស់បំព្រងសម្រាប់បងប្អូនទាំងអស់គ្នាដែលចូលចិត្តដាំផ្កាគឺផ្កានេះគឺវាមានលក្ខណៈស្អាតគួរឲ្យចាប់អារម្មណ៍ខ្លាំងណាស់ហើយវាជាប្រភេទផ្កាដែលងាយស្រួលដាំប៉ុន្តែវាក៏ឆាប់រោយទៅវិញផងដែរ សម្រាប់បងប្អូនដែលមិនទាន់បានចុច Subscribe សូមចុច Subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពីឆាណែលយើងខ្ញុំបន្តទៅទៀតនេះសូមទស្សនានៅកម្រងរូបភាពផ្កាស្បៃរឿងស្ដើងតដោយតទៅនេះ